ព្រះពរម្ចាស់យើងធ្លាប់តែស្លូតបូតតាំងពីដើមមកព្រះអង្គតែងតែមានកាយវិការទន់ភ្លន់ព្រមទាំងមានប្រតិយល្អណាស់ចំពោះពួកយើងខ្ញុំព្រះពរអូចឹងណាភីលៀងទាំងអស់គ្នាព្រះពរមើលមកយើងមើលតើសមដែរឬទេភីលៀងទាំងអស់គ្នាព្រះពរម្ចាស់ឯងឃើញស្លូតបត់ទេព្រះពរម្ចាស់ពិតជាអញ្ចឹងហើយកាប់ទៅបើអញ្ចឹងមហេសីយើងច្បាស់ជាសពតិនឹងយើងហើយមែនទេព្រះពរម្ចាស់ច្បាស់ជាសពតិហើយកាប់ទៅមើលចុះបើមហេសីយើងមិនសពតិនឹងយើងវិញយើងធ្វើជាខឹងចេះបានទេព្រះបិតាកូនមានម្ដាយកូនចាំមិនដឹងកូនព្រះបិតាតែចោលកូនហើយព្រះបិតាកូនមានម្ដាយកូនកុំជីងចឹងណាកូនណាជីចាំមិនចេះកូនឃើញបិតាអត់ស្រឡាញ់កូនទៀតទេបិតាទៅចោលកូនហើយបាត់មានម្ដាយចាំមិនanh mình chọn cho tiền lại thếអ្នកគ្រូខ្ញុំសូមបកគលខ្លួនជូនអ្នកគ្រូតាមតែយកទៅបង្ហាត់បង្រៀនយ៉ាងណាក៏ដោយចុះព្រះអង្គដឹងថាសពពូកែបានលុះត្រាតែគ្រូកែណាធម្មតាទេអ្នកគ្រូអណាអ្នកគ្រូក្បួនរហ័យក្តិតខោដោយល្ងាចមិញនោះតើមានក្បួនអីសម្រាប់ទប់ទល់វិញបានទេអ្នកគ្រូតែងដឹងណាសានថាឲ្យឈប់សិនអ្នកគ្រូយេអ្នកកាយណាឆ្លើយនឹងសោះសត្វតានឹងស្នូដាវត្មងណាហ្នឹងហើយខ្ញុំទូលព្រះអង្គថាគ្រូកែទៅបានសិស្សបកែណាបាទអ្នកគ្រូមានសិស្សខ្លះបកែបានដោយសារតែគ្រូស្លូតដែរណាស្លូតយ៉ាងម៉េចទៅក៏លេចយ៉ាងថ្នាក់ក្រមខ្លះទៅណាអូចាម៉ែចាំខ្ញុំថាធំអូអ្នកគ្រូគុណនិយមនៅស្រុកនោះគេថ្នាក់ថ្នមតែរបៀបហ្នឹងហ៎ខ្ញុំចាប់ព្រះអង្គជាសិស្សខូចជានិយាយលេងនឹងគ្រូបាត់ជាផងខ្ញុំត្រូវតែម្ដងស្នៀតនេះគេហៅស្នៀតអីអ្នកគ្រូហ្នឹងគេហៅថាស្នៀតកន្លងក្រេបលំអងកុលាបចេះតែដាក់ឆ្នាំក្តៅរបៀបហ្នឹងតែដូចជាមិនក្តៅបែរទៅជាជាស្រួលខ្លួនទៅវិញទៅណាគ្រូកូនបាញ់មិញខ្ញុំចង់បង្ហាញគ្នាសម្រាប់ខ្លួនដល់ព្រះអង្គតែព្រះអង្គនៅមិនដល់ស្ទាត់ទេចាំមើលខ្ញុំណា
ញខ្ញុំមិនតាតែអ្នកគ្រូលើកខ្ញុំត្រង់អ្នកគ្រូប្រឡាក់ខ្ញុំអត់អូមិនតាហ៎តែចាំមកប្រាប់ពុកមិនបានទេព្រះអង្គ សវណ្ណម្ចាស់អូន គ្មានអូនគ្មានបាងអីទៀតទេព្រះអង្គព្រះអង្គមកដឹងខ្លួនហើយព្រះអង្គជាមនុស្សចង្រៃអត្តបាមិនចឹងសវណ្ណម្ចាស់អូនណាមិនដឹងខ្លួនទេឪពុកខ្ញុំស្លាប់ដល់ទៅណាគ្រួសារខ្ញុំរស់នៅបានសុភមង្គលជ្រោបបួសសោះព្រះអង្គចង្រៃណាស់ធ្វើខ្ញុំប្រាប់ឪពុកសវណ្ណម្ចាស់យ៉ាងម៉េចព្រះអង្គពិការយ៉ាងចឹងហើយតែចង់រស់នៅខ្លួនទេសវណ្ណម្ចាស់ជួយផងឆ្លើយនោះអាព្យុះនេះអញមកដល់ហើយហេដល់ព្រះអង្គភាពប្រកាយចេញពីនេះគឺចាប់ពូ